ពាក្យសម្ដីរបស់លោក Donald Trump កំពុងតែធ្វើឲ្យរង្គោះរង្គើប្រទេសថៃជាលើកទី2ដែលលោក Trump បានលើកឡើងថាប្រទេសថៃគឺបង្កើតរូបរាងនៃការធ្វើសង្គ្រាមវាយប្រហារមកលើកម្ពុជាមុនគេកំពុងតែផ្អើលពេញហ្នឹងហើយគេទៅដេញសួរអនុทิនឈ្ងោករហូតដល់បងប្អូនឈ្ងោកមុខនឹងស្មើចាយប៉ុន្តែបងចង់ប្រាប់ថាចៅអត់ទទួលស្គាល់ថាខ្លួនឯងជាចៅទេគាត់ចេញមកឆ្លើយជាមួយនឹងអ្នកសារព័ត៌មានបងប្អូនស្ដាប់គាត់នេះអ្នកសារព័ត៌មានគេសួរណាគេថាលោកត្រាំចេញមកនិយាយថាថៃគឺជាអ្នកដែលបើកការវាយប្រហារមកលើកម្ពុជាមុននេះចឹងទៅความจริงทุกคนทราบอยู่แล้วครับไม่អានោះទាំងគេឆ្លើយអ្វីដែលជាការពិតគ្រប់គ្នាដឹងទាំងអស់គ្នាហើយតែไม่มีความกังวลใดๆนะครับអត់មានអ្វីដែលជាក្តីកង្វល់ផ្សេងនោះទេเราเป็นฝ่ายถูกลุกรานเราเป็นฝ่ายถูกโจมตีយើងគឺជាភាគីដែលត្រូវបានគេឈ្លានពានយើងជាភាគីដែលត្រូវបានគេវាយប្រហារមុនครับสิ่งที่เราทำก็คือตอบโต้เพื่อป้องกันอธิปไตยของเราអ្វីដែលយើងកំពុងតែធ្វើនេះអ្វីដែលយើងកំពុងតែធ្វើនេះគឺជាការការពារខ្លួនហើយនឹងការពារដែនអធិបតេយ្យតែប៉ុណ្ណោះបងប្អូនតើតាដាច់ខ្យល់ងាប់ទៀតក៏អត់ទទួលស្គាល់តែខ្លួនឯងជាចៅដែរមកចង់និយាយការពិតហើយគេបកស្រាយទៅតទៀតណាតាក់ទងទៅនឹងអ្វីដែលជាការលើកឡើងរបស់លោក Big Leg រដ្ឋមន្ត្រីក្រសួងការពារជាតិកាលពីព្រឹកនេះគាត់ថាបណ្ដាប្រទេសផ្សេងដែលអីគេមកចេញនិយាយថានៅកណ្ដាលហ្នឹងណាគាត់ក៏បានឆ្លើយទៅនឹងសំណួរអ្នកសារព័ត៌មានដែរគាត់ថាគាត់រីករាយណាស់ដែលបានបណ្ដាប្រទេសផ្សេងចេញមកនិយាយនៅកណ្ដាលរវាងចំនួនថៃហើយនិងកម្ពុជាហ្នឹងហើយគេនិយាយតែប៉ុណ្្នឹងឯងគេអត់មានរៀបរាប់រឿងដែលថាបណ្ដាប្រទេសផ្សេងហ្នឹងគឺមិនឈរនៅខាងប្រទេសថៃអីជាសាធារណៈទេអត់ចេញមកនិយាយទេលោក Big Leg បាននិយាយបើលោកអនុทิននេះខ្ពើមនិយាយអត់និយាយថៃល្អថៃលេខ1ថៃទូឯកថៃជាជនរងគ្រោះ